ទី54ព្រះគង់ជាមួយយើងព្រះគម្ពីរយូហានជំពូក1ខ1ដល់ខ14សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តនរណាខ្លាំងជាងគេឲ្យកុមារទាំងអស់ឈរនៅចំកណ្ដាលថ្នាក់រៀនគ្រូនឹងលើកយកសត្វពីរផ្សេងគ្នាមកនិយាយកុមារនឹងជ្រើសរើសយកសត្វមួយដែលពួកគេគិតថាខ្លាំងជាងគេដោយដើរទៅខាងស្ដាំឬទៅខាងឆ្វេងតាមរយៈការបង្ហាញផ្លូវរបស់គ្រូឧទាហរណ៍ស្រមោចនឹងឆ្កែនឹងឆ្កែចចកទន្សាយនឹងខ្លាឃ្មុំក្តាន់នឹងមនុស្សគិញ្ជ្រងនឹងតោជាដើមឡាក់ការណែនាំមេរៀនតើបងប្អូនប៉ុន្មានអ្នកដែលអាចរាប់ឈ្មោះសត្វបាន20ប្រភេទក្នុងរយៈពេល1នាទីគ្រូអាចជ្រើសរើសកុមារមួយចំនួនតើបងប្អូនប៉ុន្មានអ្នកដែលអាចរាប់ឈ្មោះដើមឈើបាន20ប្រភេទក្នុងរយៈពេល1នាទីគ្រូអាចជ្រើសរើសកុមារមួយចំនួនតើបងប្អូនដឹងទេថាតើសត្វនិងដើមឈើកើតមកពីណាហើយអ្នកបង្កើតវាមុនដំបូងជានរណានៅក្នុងថ្ងៃនេះអ្នកគ្រូចង់នាំបងប្អូនទៅស្ដាប់រឿងមួយជាមួយគ្នារឿងនៅក្នុងព្រះគម្ពីរយូហានជំពូក1ខ1ចាប់ផ្ដើមដូចគ្នានឹងព្រះគម្ពីរលោកុបាទជាកាន់គម្ពីរដំបូងក្នុងព្រះគម្ពីរការដើមដំបូងព្រះគម្ពីរយូហានពន្យល់ថាការដើមដំបូងមានព្រះបន្ទូលគឺនៅទីនោះតាំងពីដើមដំបូងមុនការបង្កើតផែនដីដូច្នេះតើព្រះបន្ទូលជានរណាសូមអានព្រះគម្ពីរយូហានជំពូក1ខ1និងខ2ជាមួយគ្នាការដើមដំបូងមានព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះទ្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមកខគម្ពីរនេះកំពុងប្រាប់យើងថានៅដើមដំបូងមុនពេលមានអ្វីៗផ្សេងទៀតនៅពេលនោះគឺមានព្រះគឺមាននរណាម្នាក់នៅជាមួយព្រះហើយម្នាក់នោះគឺជាព្រះអង្គផ្ទាល់យើងដឹងថាខគម្ពីរនេះនិយាយអំពីព្រះយេស៊ូវហើយខគម្ពីរជួយយើងឲ្យរៀនអំពីសេចក្តីពិតដ៏សំខាន់មួយអំពីព្រះយេស៊ូវគឺជាព្រះទ្រង់ផ្ទាល់ហើយទ្រង់ជាព្រះជានិច្ចទ្រង់គឺជាព្រះពេញលក្ខណៈតើអ្នកអាចនិយាយការនេះជាមួយនឹងខ្ញុំបានដែរឬទេព្រះយេស៊ូវគឺជាព្រះគម្ពីរយូហានជំពូក1ខ14ចែងថាព្រះបន្ទូលបានត្រឡប់ជាសាច់ឈាមព្រះយេស៊ូវដែលយើងទើបតែនិយាយថាជាព្រះបានក្លាយទៅជាមនុស្សនេះគឺជាពាក្យដ៏សំខាន់មួយសម្រាប់អ្នកការចាប់កំណើតពាក្យនេះមានន័យថាការកើតជារូបរាងដូច្នេះយើងអាចនិយាយបានថាព្រះយេស៊ូវជាព្រះដែលចាប់កំណើតឬជាព្រះក្នុងរូបកាយជាមនុស្សព្រះយេស៊ូវបានក្លាយជាមនុស្សហើយបានត្រឡប់ជាសាច់ឈាមដោយចាប់កំណើតជាទារកតូចមួយព្រះអង្គបានកើតជាទារកដែលនឹងធំឡើងដើម្បីជាព្រះអង្គសង្គ្រោះជាអ្នកដែលព្រះវរបិតាបានចាត់ឲ្យមកសង្គ្រោះរាជរបស់ទ្រង់ព្រះគម្ពីរយូហានជំពូក1ខ14ចែងថាព្រះយេស៊ូវគង់នៅក្នុងជាមួយយើងគ្រប់គ្នានេះមានន័យថាព្រះយេស៊ូវបានយាងមកគង់ជាមួយនឹងយើងរាល់គ្នាហេតុអ្វីបានជារឿងនេះអស្ចារ្យវាជារឿងដ៏អស្ចារ្យព្រោះព្រះគឺបរិសុទ្ធព្រះយេស៊ូវគឺបរិសុទ្ធហើយដោយសារអំពើបាបយើងមិនបរិសុទ្ធនោះទេព្រះបរិសុទ្ធបានយករូបកាយមិនបរិសុទ្ធហើយបានមករស់នៅជាមួយនឹងមនុស្សមិនបរិសុទ្ធព្រះអង្គបានមករស់នៅជាមួយនឹងមនុស្សមានបាបព្រះយេស៊ូវបានយាងមកដើម្បីបង្ហាញផ្លូវយើងទៅឯព្រះវរបិតាព្រះយេស៊ូវបានយាងមកផែនដីដើម្បីរស់នៅជាមួយរាជរបស់ទ្រង់ហើយបានសង្គ្រោះពួកគេពីអំពើបាបនិងសេចក្តីស្លាប់ហើយព្រះអង្គអាចសង្គ្រោះយើងបានដោយសារព្រះយេស៊ូវគឺជាព្រះសំណួរពិភាក្សា1តាមព្រះគម្ពីរយូហានជំពូក1ខ1និយាយថាមានអ្វីកាលពីដើមដំបូងឡើយ2តាមព្រះបន្ទូលត្រឡប់ទៅជាអ្នកណា3តើអ្វីទៅជាការអស្ចារ្យពីការចាប់កំណើតរបស់ព្រះយេស៊ូវ4ហេតុអ្វីបានជាព្រះយេស៊ូវយាងមករស់នៅជាមួយមនុស្សល្បែងកំសាន្តតើអ្នកអាចផ្លាស់ប្ដូរបានលឿនប៉ុណ្ណាបែងចែកកុមារជា2ក្រុមនីមួយៗត្រូវឲ្យកុមារ3នាក់ចេញមកឈរនៅខាងមុខពេលដែលគ្រូនិយាយថាបងប្អូនត្រូវផ្លាស់ប្ដូរតាមពាក្យដែលគ្រូនិយាយឲ្យបានលឿនឧទាហរណ៍បើសិនជាគ្រូនិយាយថាសត្វទន្សាយបងប្អូនត្រូវប្ដូរកាយវិការទៅជាសត្វទន្សាយបើកុមារទាំង3នាក់នៅក្នុងក្រុមតែមួយអាចប្ដូរកាយវិការបាននោះក្រុមពួកគេនឹងទទួលបានពិន្ទុកុមារអាចធ្វើការរួមគ្នាដើម្បីជ្រើសរើសអ្វីដែលពួកគេចង់ធ្វើអាចជារង្វង់ខ្លាពស់ការ៉េស្រមោចឥន្ទ្រីក្រពើក្រោយពីលេងល្បែងនេះចប់សូមពន្យល់កុមារថាវាមិនមែនជាការងាយស្រួលនោះទេក្នុងការផ្លាស់ប្ដូរទៅជាអ្វីដែលមិនមែនជាយើងនោះយើងត្រូវតែដឹងគុណដល់ព្រះដែលមានអំណាចបំផុតបានមកយកកំណើតជាមនុស្សដើម្បីសង្គ្រោះយើងរាល់គ្នាពីអំពើបាបនិងសេចក្តីស្លាប់ខគម្ពីរចងចាំព្រះគម្ពីរយូហានជំពូក1ខ1កាលដើមដំបូងមានព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះទ្រង់គង់នៅជាមួយនឹងព្រះហត្ថកម្មសូមផាត់ពណ៌រូបភាពព្រះយេស៊ូវជាព្រះរបស់យើងរាល់គ្នាចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ